បាទប្រសិនបើអ្នកទាំងអស់គ្នាមាន look and feel ថ្មីណាបាទដូចជាគ្នាយើងបានរក file J នេះ look and feel ថ្មីនេះណាហ្នឹងហើយយើងចង់បង្កើត style អាគេ theme របស់ form របស់យើងថ្មីដែលយើងមានច្រើនអញ្ចឹងយើងអាច add វាចូលក្នុង library អ្នកទាំងអស់គ្នាអាចប្រើតាមពីរវិធីសាស្ត្រដែលខ្ញុំប្រាប់ add jar យកហើយអ្នកទាំងអស់គ្នា browse មករក browse វាមករក file ហ្នឹងទៅអញ្ចឹងហ៎បាទ browse មករក file ហ្នឹងទៅតែចំណុចហ្នឹងមិនខ្ញុំថាមិនសូវប្រសើរទេពួកយើង add តាម library វិញហើយអ្នកទាំងអស់គ្នា right click ជ្រើសរើសយក add library ណាហ្នឹងហើយហើយបើ library យើងធ្លាប់បង្កើតហើយគឺយើងគ្រាន់តែ select ចុច add តែប៉ុណ្ណោះណាតែបើ library យើងមិនទាន់បានបង្កើតទេយើងគ្រាន់តែចុច create ណាបង្កើត new library មួយទៅហើយអ្នកទាំងអស់គ្នា add វា browse file jar វិញទៅបាទ browse file jar វិញទៅណាបាទ browse file jar យើងដាក់នៅ look and feel ហ្នឹងដែល window ដែល style របស់ theme របស់ form យើងហ្នឹងបាទហ្នឹងហើយហើយយើងចុច OK អីទៅណាហ្នឹង OK ចុចបញ្ចប់ទៅយើងនឹងបាន look and feel ថ្មីតែពេលដែលយើង run មកអ្នកទាំងអស់គ្នាសង្កេតឃើញថាបាទ theme ណាបាទ theme តែយើងត្រូវធ្វើយ៉ាងម៉េចដើម្បីដូរវាបានយើងមិនសេកូដនៅក្នុង window open ទេណានេះចឹងហ៎បាទ window open ណា look and feel បាទឬមួយក៏អ្នកទាំងអស់គ្នាប្រើ new កន្លែងនេះនៅក្នុងនេះហ្មងក៏ត្រូវដែរបាទមិនខុសទេណាប្រើ new ក្នុងនោះក៏ត្រូវដែរចឹងអ្នកទាំងអស់គ្នាចង់ដូរ style វាយើងដឹងហើយថាវាស្ថិតនៅក្នុង com អីបែបហ្នឹងណា platform dot ហើយវាមានច្រើនរបស់គេមកឲ្យច្រើនយើងជ្រើសរើសយកតែ package ទៅចឹងណាបាទមានន័យថាមួយ package មួយ style មួយ package មួយ style ណាមួយ package មួយ style ត្រង់អីគេបាទគេជំនុំមួយនេះចឹងណាបាទអ្វីដែលយើងយកបានគឺអានេះ look and feel តែបើពេលពួកអានេះមួយមួយផ្សេងផ្សេងគ្នាវាអាចជាបើយើងយកអាក្រោមនេះសម្រាប់កែតែប៊ូតុងទេឧទាហរណ៍ថាយើងនៅលើ form យើងហ្នឹងយើងអត់ចង់ដូរទាំងអស់ទេយើងចង់ដូរតែក្បាលប៊ូតុងមួយទេបាទអាហ្នឹងគឺអាក្រោមនេះតែក្រោមនេះយើងអាច set ប៊ូតុងមួយមួយណាអាច set ប៊ូតុងមួយមួយតែយើងយកលើនេះវាមកទាំងអស់ណាចឹងកន្លែងហ្នឹងវានឹងតាម style តាមប្រភេទហ្នឹងនេះ Luna Luna look and feel ណាបាទ Luna look and feel ណាចឹងសំខាន់នេះគេយើងដឹងវាថាវានៅស្ថិតក្នុង package ណាអ្នកទាំងអស់គ្នាហេតុអីបានខ្ញុំដឹងថាវាស្ថិតក្នុង package ហ្នឹងដោយសារតែនៅក្នុង library យើងលិះមើលមើលអ្នកទាំងអស់គ្នាបែបនេះ complete one ដែលយើងសង្កេតមើលបែបនេះតែវាប្រាប់យើង com ណាបាទអឺ let បាទបន្តមកមានអីខ្លះមានអីបែបហ្នឹង1 2 3មានតាំងពី arrow មានតាំងពីអីចឹងទៅណាបាទយើងដាក់ទៅ arrow វិញទៅបាទ look and feel យើងយក look and feel ណាយើងមក OK នេះមួយទៅ style នេះណា style នេះថ្លៃរបស់គេវិញមានសតិចអីតិចសតិចអីតិចពេលទៅអត់ផ្លិចវាយ៉ាងដែរបាទហ្នឹងស្រ័យយើងពេញចិត្តណាហើយសង្ឃឹមថាយើងអាចទទួលយកបានណា។